ជំរាបសួរបងប្អូនតែចង់ខ្ញុំមានផ្ទះអាជីវកម្មមួយកន្លែងនៅលើផ្លូវរដ្ឋទំហំ15ម៉ែត្រនៅខាងមុខខ្ញុំនេះបាទម្ចាស់គាត់លក់បន្ទាន់លក់ខាតក្រោមតម្លៃទីផ្សារជិត20000ដុល្លារបងប្អូនតែជនណាបាទនេះផ្ទះកែងទៀតបាទហើយមានផ្លូវបេតុងចំហៀងបាទហើយសល់មុខផ្ទះធំទូលាយសម្រាប់ប្រកបអាជីវកម្មឥឡូវខ្ញុំសូមបង្ហាញទីតាំងតិចបងប្អូនតែជនណាបាទនៅចិត្តជាមួយនឹងបាទរបងសាលាអនុវិទ្យាល័យអារញ្ញរាំងសីនេះសាលាបាទហើយសម្រាប់ទីតាំងមកខាងនេះ បាទនោះគឺផ្លូវក្បាត់ក្រុង2ផ្លូវកស៊ូបាទហើយសាលាគឺបត់ស្ដាំបន្តិចគឺដល់ហើយបាទយើងចុះប្រហែលជា50ម៉ែត្រទេបាទអញ្ចឹងទីតាំងគឺល្អបាទហើយបច្ចុប្បន្នមានអ្នកជួលស្នាក់នៅស្រាប់មានចំណូល passive income ស្រាប់បាទសម្រាប់ផ្ទះនេះគឺម្ចាស់គាត់លក់បាទត្រឹមតែ49,000ទេបាទទាំងសម្ភារៈបងប្អូនទេជនណាបាទសម្រាប់ទំហំដីក៏ដូចជាទំហំផ្ទះ ខ្ញុំនឹងបញ្ជាក់នៅក្នុង description បងប្អូនអតិថិជនអាចមើលបន្ថែមបានផ្ទះនេះគឺប្លង់រឹងប្លង់នៅក្នុងដៃម្ចាស់ត្រូវការលុយប្រើប្រាស់ទើបគាត់សម្រេចចិត្តលក់ខាតបាទបងប្អូនអតិថិជនដែលមានចំណាប់អារម្មណ៍ចង់បានផ្ទះអាជីវកម្មនៅក្នុងក្រុងសៀមរាបបាទអាចទំនាក់ទំនងមកបងឥឡូវនេះបាទសម្រាប់ទីតាំងមកកន្លែងនេះគឺមកមុនបានមុនបងប្អូនអតិថិជនណាបាទសម្រាប់ព័ត៌មានលម្អិតបងប្អូនអតិថិជនអាច contact មកបងប្អូនបានបាទអរគុណជំរាបលា។